បាទសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាអ្នកដែលស្រឡាញ់ការជួយចិត្តការចិញ្ចឹមសត្វបាទមន់ទីអីក្តីហ្នឹងបាទនេះគឺជាទ្រុងមន់របស់ខ្ញុំបាទដែលពីមុនហ្នឹងគឺខ្ញុំចិញ្ចឹមចិញ្ចឹមកូនគេមកចិញ្ចឹមលក្ខណៈច្រើនគួរសមដែរបាទម្ដង100 200ក្បាលចឹងទៅប្រដាក់ប្រដាក់គ្នាចឹងទៅបាទជាងបន្ទាប់ពីមួយយកចុងក្រោយនេះគឺខ្ញុំផ្អាចិញ្ចឹមមន់ហើយចឹងទ្រុងនេះក៏ខ្ញុំបានដាក់សុនសាយបាទឥឡូវនេះខ្ញុំចិញ្ចឹមសុនសាយផងមន់ដែរមន់តិចតួចទុកមេ1 2ហ្នឹងឯងបាទកូនវាបាន4 10 20អីហ្នឹងតែថ្ងៃចឹងវាចេញទៅក្រៅបងហើយបងប្អូនមិនដើរស៊ីចំណីអីជាមួយទាជាមួយអីចឹងទៅហើយយប់ឡើងមកវាហើមកចូលដេកវិញបាទយប់ឡើងមកឃើញដេកលើនេះដល់ខ្ញុំថតពេលយប់ណាតែថ្ងៃគឺវាចេញអស់ហើយបាទយើងមានសោះតិចតួចបាទអញ្ចឹងថ្ងៃនេះខ្ញុំចង់ថាភាសាខ្ញុំកុំឲ្យវាខាតអញ្ចឹងមន់ក៏ខ្ញុំមិនឈប់ដាច់ដែរវាអាចទុកតិចតួចក្រុនកដោះត្រង់ហើយមួយទៀតគឺចិញ្ចឹមទុនសាយអញ្ចឹងទុនសាយដាក់ខាងក្រោមបងប្អូននេះខាងក្រោមហើយមន់ខាងលើតើនេះខាងដេកលើតើមានសបុកមិនអីចឹងទៅអញ្ចឹងមន់យប់ឡើងវាចូលដេកលើតនំហើយថ្ងៃអីធម្មតាហ្នឹងវាចេញស៊ីក្រៅហើយអញ្ចឹងខាងក្រោមនៅទុនសាយពេលថ្ងៃទាំងយប់ទាំងថ្ងៃទាំងយប់គឺសាយនៅទាំងអស់បាទចឹងដាក់ទុនសាយខាងលើទៅអស់ទុនសាយខាងក្រោមមន់ខាងលើទៅបាទវាម្យ៉ាងដែរវាបានទាំងពីរបាទវាមិនជាល្អអីប្រហែលទេបងប្អូនវាលាយគ្នាចឹងក៏ថាតែក៏វាមិនជាបញ្ហាដែរកុំឲ្យយើងខាតបើយើងអត់មានដីច្រើនចឹងយើងអាចដាក់ទុនសាយក្រោមមន់លើបានមន់ថ្ងៃឡើងវាចេញទៅរស់ស៊ីហើយយប់ឡើងមកវាចូលដេកបាទចឹងបងប្អូនដែលមានមន់មានអីដេកត្រង់លើនេះបើសិនជាអាចដាក់អនសាយខាងក្រោមដូចខ្ញុំចឹងក៏បានដែរយើងបានទាំងពីរប្រភេទសត្វបងប្អូននេះអនសាយក៏យើងអាចលក់បានមន់ក៏អាចលក់បានបងប្អូនហ្នឹងហើយកុំឲ្យខាតបាទចឹងវីដេអូនេះមានតែប៉ុណ្្នឹងហើយអរគុណបងប្អូនដែលតែងតែគ្រប់គ្រងនៅឆាណែលរបស់ខ្ញុំប៊ុនរដ្ឋាភិជបាទបងប្អូនមានចម្ងល់បញ្ហាការចិញ្ចឹមសត្វចិញ្ចឹមអីអនសាយអីហ្នឹងឬក៏ចង់ទាញចន្សាយទៅចិញ្ចឹមបន្តមកបងអាចតេតងចូល Telegram របស់ខ្ញុំនៅក្នុង description video បាទហើយអរគុណបងប្អូនទាំងអស់គ្នា